ប្រាត់គ្នាជាទីនាំមកនៅសេចក្តីសោកជួបគ្នាគឺសប្បាយតើសប្បាយតែសប្បាយត្រូវគិតតែថ្ងៃមួយនឹងប្រាត់មិនយើងក៏គេមិនយូរក៏ឆាប់ហើយក្រុមរបស់គ្នានឹងត្រូវតែប្រាត់តែទាំងអស់គ្នាហ្នឹងណាញោមអញ្ចឹងយើងអត់មែនត្រូវមកពិបាកអីច្រើនទេថ្ងៃនេះខ្ញុំថ្ងៃក្រោយគេថ្ងៃនេះបាត់ប្រពន្ធខ្ញុំថ្ងៃក្រោយបាត់ប្រពន្ធគេដែរថ្ងៃនេះបាត់ប្តីខ្ញុំថ្ងៃក្រោយបាត់ប្តីគេដែរគ្មានអ្នកណាម្នាក់រស់អមតៈទេត្រង់ហ្នឹងដែលយើងត្រូវកាត់បន្ថយសេចក្តីសោកហ្នឹងហើយបើសេចក្តីសោកហើយទទួលយកការពិតថាច្បាប់របស់ធម្មជាតិគឺអញ្ចឹងកើតចាស់ឈឺស្លាប់ហ្នឹងអញ្ចឹងធម្មជាតិលើលោកអត់មានអីទៀងទាត់អញ្ចឹងតើយើងគួរស្រឡាញ់ភ្ជាប់ទៅដល់អ្វីបើការស្រឡាញ់នាំមកនៅសោកបើការស្រឡាញ់នាំមកនៅភ័យអញ្ចឹងបានព្រះអង្គថាកាត់បន្ថយឧបាទានប្រកាន់នឹងណាកាត់បន្ថយទៅបន្ថយបន្តិចទៅណាញោមណាបន្ថយកាន់តែច្រើនសោកកាន់តែបាត់ស្រឡាញ់កាន់តែខ្លាំងយំកាន់តែខ្លាំងស្រឡាញ់កាន់តែខ្លាំងស្រណោះកាន់តែខ្លាំងអញ្ចឹងយើងត្រូវយល់ពីច្បាប់ធម្មជាតិទៅថាកើតស្លាប់ចាស់ឈឺគឺជារឿងរបស់ធម្មជាតិទាំងអស់គ្នាអ្វីដែលយើងត្រូវគិតគឺនៅទីនេះនឹងទៅមុខទៀតត្រូវធ្វើអីស្រណោះស្នោកនៅតែស្ដាយហើយមិនព្រមធ្វើល្អទៀតអាហ្នឹងយ៉ាប់ហើយ